បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលមកកាន់ Channel បាទ Vosa Cambodia បាទថ្ងៃនេះខ្ញុំបានមានវីដេអូមួយទៀតហើយបាទមកចែកជូនពុកម៉ែបងប្អូនបាទទស្សនាផងដែរបាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទហើយវីដេអូនេះផងដែរគឺខ្ញុំបានមកផ្ដិតនៅឯសំណង់ព្រៃចំណងពុកម៉ែបងប្អូនបាទហើយនេះជាទិដ្ឋភាពជាក់ស្ដែងដែលខ្ញុំបានមកផ្ដិតនៅថ្ងៃទី13ខែ11ឆ្នាំ2024ពុកម៉ែបងប្អូនបាទហើយក៏មានពុកម៉ែបងប្អូនយើងមកនេសាទត្រីផងដែរពុកម៉ែបងប្អូនតែបានតិចតួចឯងពុកម៉ែបងប្អូនបាទអឺម្សិលមិញគឺបានច្រើនពុកម៉ែបងប្អូនច្រើនច្រើនប៉ុន្តែថ្ងៃនេះគឺអត់សូវច្រើនប្រមាណនេះពុកម៉ែបងប្អូនបាទហើយក៏លឹកលឺដំណឹងថាមានបាទពុកម៉ែបងប្អូនយើងក៏បាទលងទឹកផងដែរពុកម៉ែបងប្អូននៅខាងព្រៃសឿពុកម៉ែបងប្អូនបាទហើយនៅស្មាត់នេះក៏មិនទាន់រកឃើញផងដែរពុកម៉ែបងប្អូននៅរុស្ស៊ីបាទហើយក៏មានពុកម៉ែបងប្អូនយើងនៅតែបន្តមកបងត្រីបាទតបតបផងដែរពុកម៉ែបងប្អូនបាទហើយនៅខាងក្រោមក៏ច្រើនដែរពុកម៉ែបងប្អូនបាទមកខាងនេះអីគឺអត់សូវមានទេតែតបផ្នែកខាងលើវិញបាទសបោបាទបាទហើយវីដេអូនេះផងដែរបាទប្រសិនបើពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe ទាំងអស់គ្នាពុកម៉ែបងប្អូនបាទខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីបន្ថែមទៀតដើម្បីចែកជូនពុកម៉ែបងប្អូនបាទដោយសារមួយរយៈនេះរវល់ខ្លាំងពេកអត់បានមកដិតបាទទិដ្ឋភាពចែកជូនពុកម៉ែបងប្អូនបាទចឹងប្រសិនបើខ្ញុំបាទអធិប្បាយចង់ជួយណាមបានបោះក្បាយក៏សូមអធិស្ឋានពុកម៉ែបងប្អូនពីចម្ងាយផងដែរបាទហើយខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីបន្ថែមទៀតដើម្បីចែកជូនពុកម៉ែបងប្អូនបាទទស្សនាទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទចឹងយើងនឹងជួបគ្នាវីដេអូក្រោយទៀតបាទចឹងសូមពុកម៉ែបងប្អូនបាទតាមដានវីដេអូរបស់ខ្ញុំបន្តបន្តដោយតទៅទៅเขาก็บอกก่อนដឹងកន្លែងបងតែខ្លាចដល់យើងបងតាក់តាក់ហើយដឹងកន្លែងបងនេះបងតែតាក់ជាប់ញ៉ាញ់អាចរកអាចរកទៅចាំមកហោះមកឡើយสองคัด
ាត់ដឹងចាស់អីហ្នឹងយើងដឹងទេគេមកហើយណាបងសុខមិនបដូរនេះមើលមកមកសុំតែកាមេរ៉ាចង់វាអានោះតែកាមេរ៉ាចង់វាវាទៀនស្នាញ់វាមិនបានស្រីអូឆ្លួយជួបរូកណ្ដាលហើយก็ไม่รู้สักสักคืนอยากอะไรเนี่ยบอยนัดนกมืดนัดนั่งกับตู้เนี่ยนะดับអូយពុះខ្លាំងប៉ុណ្ណានៅបើថតស្នាញខ្ញុំអស់ចឹងហ្នឹងបាយទៅជួយចូលពីវិញអូបាទប៉ុណ្ណាណៃគីឡូជាងតែគេថាបងឯងឃើញទូថ្ងៃមួយមួយគីឡូជាងឃើញវាស្អាតខំប្រោះទុកពីរួចបាត់អេសៀហ្នឹងលីអឺចាអូណៃមករួចតែអាចស្អាតរូបពីគួតហើយថ្មទៅលោកធំគីឡូមកចេញមួយមកគីឡូជាងត្រីវិញត្រីគេបងត្រីអត់ទៀតតែប្លូហ្នឹងលោកធំนี่ห้องห้องลงเลยเป็นลูกครับลูกครับโอ้โหผมก็เลยลงปีปีใบลงนะตะแปะตุ้ยบังมีตะหกลองตุ้ยบังโผล่ก็สะอาดตุ๊กอ่ะผมว่าให้สะอาดจมเมียผมว่าต้องโลด้วยนะพวกเปรนต้องโลโลตรองตัดเส้นโลโผล่โผล่กี่โมงเลยអសត្រូវហ្នឹងណាត្រូវបាក់ត្រង់ហ្នឹងតែមិនត្រេកត្រូវសម្ញត្រូវពេលល្ងាចត្រូវពេលល្ងាចបាក់បានថ្ងៃទៅវិញស៊ីសេកមួយអស់ណាត្រូវនាំមកណាំអត់ត្រីល្អទេត្រីត្រីបានយើងពត់អរយុនអាំងថ្មីថ្មីបាទ7ជុំប្រសានជុំ7ហ្នឹងឯងទៅជ័យមិនអស់បាយ3ចាន3ទៅ3ហ្នឹងទៅទុំត្រីនេះទៅពេលត្រីនោះទៅអស់បាយចានហើយ3ចានត្រីនោះមែនមិនខំម៉ាត់ដាក់មួយម៉ាត់
ត្រីដែលចាក់ជួសស្បាយអស់ហើយបងមិនចាប់ហើយហើយហ៎ហើយមើលកន្លែងអចូលទីហ្នឹងថតស្មាននេះតែតែទៅខ្ញុំលៀនខ្ញុំលៀនហើយដល់ដល់ទីជួយបងនេះទៅដល់3ទៀតហើយទីខំតាំងទៅហើយទៅខំតាំងទៅតខ្ញុំមិនមកនេះមកណែអេមេអូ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 អก็ล็อกแล้วก็มันมันหมดเนาะมันหมดไปมาห้องเสียงอ้าวปีนี้ปีโตปีโตมองเจ้ากันหักกันมองเจ้ากันไกลไกลนอกสยามก็กระดังจอมอะไรเทียบเดียวI'm
đây tôi ăn cháo. Ô, to. Lại. Sắp con. Lấy chén chiên mà. Ya, kurang. Lep lu main. Đây luôn. Lúc thời gian gọi lên cho ta đã mình đã đặt đặt bật vừa đặt lên xin người ta đặt bật bật gram bật kỳ ca bật ở cái độ bảy bật là nó mà lên cái kỳ ca mình voi mới biết làm bật làm ខ្លះគេទុះខ្ញុំខ្ញុំថារលកកុំតែថ្មីណាហ៎ខ្ញុំមកប្រែតមួយបានលើថប់បានរលកថប់វិញបានមិនគេទៅទិញនៅខ្ញុំទៅបានពីនេះលក់ក៏ទិញក៏ទិញ720លក់វិញក៏បាន800 500 450លក់ទៅទិញទៅយកទៅត្រីមើលរបស់ប្រែទេទីថ្មកាត់បានអត់ទីឯងមានទីថ្មអស់ទីក្រាប់70គីឡូណាបានធំតាំងលើគេទៅដល់ប្រហែលមួយទៀតបើអីយ៉ាចាំកាន់ទៅយ៉ាងនេះណាត់វិញមកអត់ផកវាវិញគឺដាក់ទឹកទឹកថតក្រូនហើយអឺអីទេខ្ញុំថតក្រូនកំហើយបើទិញក្រូនក៏អត់ទិញមិនណាក៏ល្អណាខ្ញុំចូលមកកៅជិះទៅមកក្លាប់ខ្លួនគេលេងបាល់មកអូសំណុកមកកៅក៏ដល់លើអ៊ីប្រផងឈាមមកពេញមកឈាមតាំងមកឈាមលំបាក់អាមើលក៏ស្ទើរឈាមផងមកក្លាប់ខ្លួនវៃណែបបងាយអាទឹកមិនគេលេអកទៅលេណាទៅវាយោក៏ដល់ហើយចុះទៅមានបញ្ហាចាប់វិញគេសំពុះដែរទៅថាគេមកទឹកអាទឹកណាស្លាប់ទៅបាក់កែឈាមលហានគេថាមកកែនោះវាបែកទៅទៀតខ្ញុំមកកែឈាមមកក្នុងកោហូមិនបាត់ហើយទៅស្លាប់ដែរស្លាប់បានទីមើលបងទីមើលដល់លក្ខណៈយើងវិញយើងទៅចាប់វល់ដល់ស្លាប់បើគេកាត់ស្លាប់ទៅរកមុខឈឹងលេងណាក៏លេងយើងងាប់យូរនោះលេងបរោទៅយើងលេងបាអបែកនេះបែកនេះលេងទៅវាលេងឈ្នះខ្ញុំក៏ពីសុខនេះឡើងវិញក៏មួយជ្រត់ដាក់ពុកពុកពុកដាក់เพื่อทำงานเขาจะเพื่อทำงานอ
សូវស្រោអត់ព្រៀតអត់ទឹកហើយអត់ទឹកអីជាមើលនេះអីលោកចង់បានទុនមកក្រឹបសំសំទៅមិនធ្វើម៉េចបងមិនមកកាត់ប្រើអូចូលមកប៉ុនអីអីសវណ្ណអាយ៉ាអីរត់បើយើងរត់រត់ដល់ហុកឃីបានយើងបានទៅយកក្រុមវីដេអូTao trú Oh, no.
គេគិតខ្លួនហើយមកលើខ្លួនបាទបងបងជាការគួរទេព្រលីនគោចោរោបងទេយូរឡើងទៅយេយេអូអូដាក់ទៅលេខផ្លាយទេមកតែនេះយូរឡើងទៅអើលោកប៉ាប៉ាប៉ាទៅយកទៅមកមួយទៀតអាចអានេះលោកដែរបានទៅទៅទៅណាយទៅដាក់ទៅដល់ណាមកហោកដល់
បាទបើបងបើឡើងអត់ព្រឹង